នៅតែស្រឡាញ់កូនរហូតនេះហើយជីវិតពិនជាគ្មានន័យព្រោះនៅសំថ្ងៃពីកាជើងដៃគ្មានអ្វីសង្ឃឹមឃើញតែពន្លឺតាគ្មានរំពឹងសូនឈឹងតួខ្ញុំខំប្រឹងក៏អិនបានកាពីកាដៃជើងតែចិនខ្ញុំរួមមិនថាទៀមគួងក៏ខសត់មៀងគ្រួងក៏ខ្ញុំមិនណើថាគង់តែមានអ្នកចិនអជ្រះថ្លាតាំងទៀនចំណីអាហារដល់ខ្ញុំពីកាគ្រាន់នឹងបានរួមនេះហើយកម្មខ្ញុំទុំនៅក្នុងផ្ទៃអ្នកម្ដាយមិនចង់ថ្លៃមិនបានដឹងអីកិនតែពពូនកូនកាផាយរូបរាងបានស្រងមិនដឹងស្មានសងថាខ្ញុំកើតមកខ្វាំងក្រុមកូនឡើយអងអោម៉ែអើយຕ້ອງធំយ៉ាងណាបានកូនពីកាចំណីអាហារម៉ែខំស្វាក់ណាស្វាយគុនម៉ែធំនឹងគ្មានអ្វីនឹងថ្លៃកូនកើតទុំចំបែងកូនចង់តែស្រែងឲ្យម៉ែផែនដីចំបាញ់
កូនចង់តែស្រែកឲ្យ